ការសិក្សាជាច្រើនបានពន្យល់បំភ្លឺថាទទួលទានដំណេកខ្លីពេកផ្ដល់ផលអាក្រក់ខ្លាំងណាស់ដល់សុខភាពដូចជាបង្កើនគ្រោះកើតជំងឺទឹកនោមផ្អែមជំងឺសរសៃឈាមបេះដូងធាត់ជ្រុលចុកខ្លាញ់ប្រព័ន្ធការពារខ្លួនចុកខ្សោយការចងចាំនិងភាពប្រុងប្រយ័ត្នធ្លាក់ចុះការរោគព្រួយនិងការជំងឺធ្លាក់ទឹកចិត្តលក្ខណៈឡាដោយមិនភ្លេចឡើយគ្រោះថ្នាក់ចរាចរណ៍ដែលងាយនឹងកើតឡើងបាននាពេលដែលអ្នកបើកបរនឿយហត់អត់ងងុយឬ
ហើយចំណីអាហារបរិភោគនោះទៀតសោតជាអាហារមានសារធាតុផ្អែមពួកគេមាននានាការឬចំណងងាកទៅរកតែផ្អែមឬគ្រឿងផ្អែមក៏ប៉ុន្តែគេនៅមិនបានដឹងនៅឡើយទេថាប្រសិនបើមនុស្សម្នាក់គេងបានមានដំណេកត្រឹមត្រូវអាចលាក់ចុះស្គមនោះព្រោះពុំទាន់មានការសិក្សាអ្វីនៅឡើយទេជាទូទៅបើតាមការស្ទង់មតិនៅប្រទេសបារាំងកត្តាដែលនាំឲ្យរំខានខ្លាំងជាងគេដល់ដំណេកគឺសំឡេងបន្ទាប់មកគឺពន្លឺដែលគេនៅមិនទាន់ពន្យល់បានច្បាស់លាស់នៅឡើយទេឯកត្តាទី3វិញគឺជាកត្តាដែលពិបាកដោះស្រាយនោះគឺកត្តាអាកាសធាតុខាងក្រោមនេះគឺជាសេចក្តីណែនាំយ៉ាងសាមញ្ញដែលលោកសាស្ត្រាចារ្យដាមៀងលេជេសូមជូនដល់ប្រិយមិត្តអ្នកស្ដាប់ដើម្បីអាចរក្សាដំណេកបានយូរគ្រប់គ្រាន់និងត្រឹមត្រូវ Alors moi je crois que chacun doit être acteur de cet environnementខ្ញុំមនុស្សគ្រប់រូបត្រូវតែធ្វើខ្លួនជាអ្នករក្សាបរិស្ថានដំណេកព្រោះនរណាក៏ត្រូវការទទួលទានដំណេកដែរជៀសវាងការប្រើថ្នាំគេងដោយទម្លាប់អនុគ្រោះគ្នាប្រុងប្រយ័ត្នរក្សាបរិស្ថានរស់នៅក្នុងសង្គមក្នុងភូមិក្នុងអាគារក្នុងផ្ទះដោយកុំធ្វើលន់សម្លេងរំខានពេលយប់កាត់បន្ថយសកម្មភាពពេលយប់ទាំងនេះហើយជាការសម្រួលដល់ដំណេកអ្នកដទៃអ្នកនៅជុំវិញខ្លួននិងសម្រាប់ខ្លួនឯងផងមួយម៉ោងមុនចូលសម្រាប់ត្រូវឈប់នៅមុខអេក្រង់ទូរទស្សន៍ក្តីឬមួយក៏អេក្រង់កុំព្យូទ័រក្តីឈប់ជ្រួចច្របល់បញ្ចេញសកម្មភាពដោយពេលថ្ងៃសូមចងចាំថាមនុស្សម្នាក់ត្រូវការសម្រាប់ពី7ទៅ7ម៉ោងកន្លះក្នុងរយៈពេល24ម៉ោងអរគុណលោកសាស្ត្រាចារ្យដាមៀនលេជេដែលបានពន្យល់បំភ្លឺអំពីផលប៉ះពាល់នៃការទទួលទានដំណេកមិនគ្រប់គ្រាន់ចំពោះសុខភាពសូមអស់លោកនាងបានសម្រាប់លក់សុខស្រួលនៅពេលអេរ៉េត្រីនេះដើម្បីប្រមូលកម្លាំងធ្វើការនៅថ្ងៃស្អែកទៀតនៅដល់យប់ជ្រៅម្ដងមកកាលវាគឺជារឿងធម្មតានៅក្នុងសង្គមនិងជីវភាពរស់នៅប្រចាំថ្ងៃក៏ប៉ុន្តែការសិក្សាបានសង្កត់ធ្ងន់ហើយសង្កត់ធ្ងន់ទៀតថាគេងតិចជាង6ម៉ោង7យប់ជាប់គ្នានោះសរីរាង្គកាយយើងលែងសូវធន់នឹងការងងុយគេងទៀតហើយប្រសិនបើលោកអ្នកនាងថត់នៅក្នុងភាពចាំបាច់ត្រូវសម្រានតិចនាពេលយប់សូមលាតសម្រាកនាពេលថ្ងៃ20នាទីទំនងជាអាចជំនួសបានដល់ទៅពីមកនៅពីយប់